រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកលោកស្រី Gina Raimondo និងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោក Wang Wentao បានព្រមព្រៀងគ្នានៅក្នុងជំនួបពិភាក្សានៅទីក្រុងប៉េកាំងកាលពីថ្ងៃទី28ខែសីហាដើម្បីបង្កើតក្រុមការងារដែលគ្របដណ្ដប់លើបញ្ហាពាណិជ្ជកម្មនិងការវិនិយោគក៏ដូចជាការផ្លាស់ប្ដូរព័ត៌មានទាក់ទងទៅនឹងការត្រួតពិនិត្យការនាំចេញដែលទាក់ទងទៅនឹងបន្ទះឈីបផងដែរកិច្ចពិភាក្សាស្វែងរកច្រកចេញពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មនិងការវិនិយោគនេះបានធ្វើឡើងនៅក្រោយពេលដែលមួយរយៈចុងក្រោយកន្លងមកនេះទំនាក់ទំនងរវាងមហាអំណាចសេដ្ឋកិច្ចទាំងពីរកំពុងតានតឹងកាន់តែខ្លាំងសេចក្តីថ្លែងការណ៍មួយបានចេញផ្សាយបន្ទាប់ពីកិច្ចប្រជុំរវាងរដ្ឋមន្ត្រីពាណិជ្ជកម្មអាមេរិកនិងចិនបាននិយាយថាភាគីទាំងពីរនេះបានព្រមព្រៀងគ្នាបង្កើតក្រុមការងារដោះស្រាយបញ្ហាពាណិជ្ជកម្មនិងការវិនិយោគក៏ដូចជាការត្រួតពិនិត្យការនាំចេញទាក់ទងទៅនឹងបន្ទះឈីបជាដើមមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងតំណាងវិស័យឯកជននឹងចូលរួមក្នុងក្រុមការងារថ្មីនេះហើយកិច្ចប្រជុំនឹងត្រូវធ្វើ2ដងក្នុងមួយឆ្នាំនៅថ្នាក់អនុរដ្ឋមន្ត្រីជាមួយការចាប់ផ្ដើមដំបូងនឹងត្រូវធ្វើនៅសហរដ្ឋអាមេរិកនៅដើមឆ្នាំ2024ភាគីទាំងពីរក៏បានឯកភាពគ្នាពីការឲ្យរដ្ឋមន្ត្រីពាណិជ្ជកម្មរបស់ពួកគេជួបគ្នាដោយផ្ទាល់យ៉ាងតិចឲ្យបានម្ដងក្នុងមួយឆ្នាំដើម្បីកុំឲ្យមានភាពតានតឹងទ្វេភាគីកើនឡើងដោយគ្មានការរំពឹងទុកកិច្ចព្រមព្រៀងរបស់មហាអំណាចសេដ្ឋកិច្ចផុតលេខទាំងពីរនេះបានកើតឡើងស្របពេលដែលមានការព្រួយបារម្ភកាន់តែខ្លាំងឡើងរៀងខ្លួនថាភាពតានតឹងកាន់តែខ្លាំងឡើងគឺធ្វើឲ្យប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងចិនលោកស្រីរ៉ៃមុនដូរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកបាននិយាយថាប្រសិនបើប្រទេសទាំងពីរបើកចិត្តទូលាយនិងមានភាពប្រកបនិយមពួកគេនឹងអាចឈពោះទៅមុខទៀតសហរដ្ឋអាមេរិកនិងចិនបានដាក់កំហិតលើការនាំចេញតកតងទៅនឹងបន្ទះឈីបចាប់តាំងពីខែតុលាឆ្នាំ2022ជាពេលដែលសហរដ្ឋអាមេរិកបានហាមឃាត់ការនាំចេញបច្ចេកវិទ្យានិងបន្ទះឈីបទំនើបទៅកាន់ប្រទេសចិនការនាំចេញឧបករណ៍ផលិតបន្ទះឈីបរបស់សហរដ្ឋអាមេរិកទៅប្រទេសចិនបានធ្លាក់ចុះពាក់កណ្ដាលក្នុងឆមាសទី2ឆ្នាំនេះសហរដ្ឋអាមេរិកកាលពីដើមខែសីហាបានប្រកាសពីផែនការដាក់កំហិតលើការវិនិយោគរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសចិនក្នុងវិស័យដូចជាបន្ទះឈីបបញ្ញាសិប្បនិម្មិតនិងបច្ចេកវិទ្យាមួយចំនួនទៀតលោកស្រីរ៉ៃមុនដូបានប្រាប់លោកវ៉ាងវិនតៅដែលឬថាការទប់ស្កាត់របស់សហរដ្ឋអាមេរិកបានផ្ដោតបន្តិចបន្តួចទៅលើបច្ចេកវិទ្យាដែលជាផលប៉ះពាល់យ៉ាងច្បាស់លាស់ដល់សន្តិសុខជាតិនិងសិទ្ធិមនុស្សតែប៉ុណ្ណោះពោលគឺមិនមែនមានន័យថាវាទប់ស្កាត់កំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនទាំងស្រុងនោះឡើយ។